បាទសួស្តីអ្នកទាំងអស់គ្នានៅសុខសប្បាយទៀតទេបាទនៅបាទនឹងហើយថ្ងៃនេះខ្ញុំចេញវីដេអូមួយទៀតអឺតាក់ទងនឹងសេវាកម្ម Facebook ហ្នឹងបងប្អូនបាទហ្នឹងហើយអឺខ្ញុំមានសេវាកម្ម Facebook ជាច្រើនបាទនៅតាក់ទងនឹងដូចជាការធ្វើ Blue Tick កាន់ page ធ្វើឲ្យមានអ្នក like និង follow ទៅលើ profile ឬក៏ page នឹងច្រើនបាទតាមតម្រូវការបងប្អូនណាបងប្អូនចង់បានអឺសេវាកម្មមួយណាក៏បានដែរគឺខ្ញុំមានទាំងអស់នឹងឲ្យដូចជាការអឺធ្វើឲ្យមាន view ច្រើន comment ច្រើន share ច្រើនអីនេះគឺខ្ញុំមានធ្វើដូចគ្នាបាទនឹងឲ្យជាពិសេសអឺគឺមានសេវាកម្មលុបចង់និយាយថាលុបថតលុប content លុបវីដេអូលុប account Facebook លុប page ស្អីគេដោយបាទគឺមានទាំងអស់ឲ្យតែបងប្អូនចង់បានបងប្អូនអាចគេហៅថា order ឬក៏កម្មង់មកគឺខ្ញុំមានសេវាកម្មហ្នឹងបាទហើយខ្ញុំសេវាកម្មរបស់យើងខ្ញុំនេះគឺពិសេសត្រង់ថាធ្វើហើយបានយកលុយបាទដែលខ្មែរយើងចំណាំនិយាយថាដោតតុងហើយបានយកលុយបងប្អូនបាទហើយបាទហើយកាលពីវគ្គមុនហ្នឹងខ្ញុំបានចេញអឺវីដេអូតាក់ទងនឹងការធ្វើ blue tick ទៅលើ account Facebook ហ្នឹងគឺមានមនុស្ស3នាក់បានតាក់ទងមកខ្ញុំបាទហ្នឹងហើយគឺខ្ញុំធ្វើឲ្យពួកគាត់ free តែម្ដងបងប្អូនហ្នឹងហើយគឺអត់យកលុយយកកាក់ទេគឺធ្វើឲ្យ free ហើយសុវត្ថិភាពទៀតបងប្អូនបាទដោយ blue tick នេះគឺខ្ញុំធ្វើចង់និយាយថាបង់តែមួយខែ2ដុល្លារទេបងប្អូនបាទសំទោសគឺមួយខែ2ដុល្លារកន្លះឬក៏ស្មើនឹង10000រៀលទេណាបងប្អូនបាទហ្នឹងហើយអញ្ចឹងជាទូទៅ Facebook វាយកមួយខែអាចថាចន្លោះពី11ទៅ15ដុល្លារបងប្អូនហ្នឹងហើយប៉ុន្តែបើសិនជាបងប្អូនធ្វើជាមួយខ្ញុំគឺបង់តែមួយខែ2ដុល្លារកន្លះឬក៏1ដុល្លារទេបងអឺឬក៏10000រៀលទេបងប្អូនបាទហើយបាទអញ្ចឹងអឺខ្ញុំក៏សូមអរគុណពួកគាត់ដែរដែលបើជឿទុកចិត្តមកលើសេវាកម្មរបស់ខ្ញុំបាទដែរបងប្អូនហ្នឹងហើយអញ្ចឹងអឺបើបងប្អូនចាប់អារម្មណ៍បងប្អូនអាចតាក់ទងមកខ្ញុំបានទៅតាម chat chat មកក្នុង box inbox Facebook របស់ខ្ញុំឬមួយក៏តាក់ទងមកតាម account Telegram របស់ខ្ញុំដែលខ្ញុំទម្លាក់នៅក្នុង comment នេះបងប្អូនបានហ្នឹងហើយអញ្ចឹងអឺបើសិនជាបងប្អូនចាប់អារម្មណ៍អាចតាក់ទងមកបានណាបងប្អូនសូមបញ្ជាក់គឺថាសេវាកម្ម free នោះគឺត្រូវបានបញ្ចប់ហើយបាទគឺខ្ញុំបាននិយាយថា free 3នាក់ដំបូងឥឡូវពួកគាត់3នាក់ហ្នឹងបានតាក់ទងមកខ្ញុំហើយអញ្ចឹងអ្នកបន្តបន្តគឺខ្ញុំគិតសេវាធម្មតាបងប្អូនបាទហ្នឹងគឺបាទបាទសូមអរគុណច្រើនសូមជម្រាបលាបាទ។